រឹមមួយកៅអីពី Coach Ox គុនកញ្ញាប្រែវាសនាតំច័ន្ទស៊ីម៉ាខ្លះជាតារាចម្រៀងល្បីជោគជ័យមិនចាញ់ម្ចាស់ពីនមហាជនអ្នកគាំទ្រសុទ្ធសឹងតែបានជ្រាបហើយពីតារាចម្រៀងស្រីតំច័ន្ទស៊ីម៉ាដែលជាបេក្ខភាពនៅក្នុងកម្មវិធីប្រឡងចម្រៀង The Voice Cambodia រដូវកាលទី2និងត្រូវជាកូនក្រុមម្នាក់របស់កំពូលតារាចម្រៀងអោសុគុនកញ្ញាដែលជាអ្នកបង្វឹកបង្រៀនគណៈពេលប្រឡងចម្រៀងលំដាប់ពិភពលោកនេះគេចាំបានថាការបង្ហាញសមត្ថភាពរបស់តំច័ន្ទស៊ីម៉ាក្នុងវគ្គ Flying Audition ដោយលើកយកបទចម្រៀងកុំបាច់ដេញឲ្យអូនស្រឡាញ់គេគឺទទួលបានការចាត់គុតងមកវល់កៅអីពីគណៈកម្មការតែមួយរូបប៉ុណ្ណោះគឺ Coach អោសុគុនកញ្ញាយ៉ាងណាមិញត្បិតតែមិនទទួលបានពានក្នុងកម្មវិធីប្រឡងនេះប៉ុន្តែកូនក្រុមរបស់កំពូលតារាចម្រៀងស្រីអុកសុគន្ធកញ្ញារូបនេះក៏ជាបេក្ខភាពឆ្នើមដ៏លេចធ្លោមួយរូបមានសមត្ថភាពខ្ពស់ទទួលបានការស្រឡាញ់គាំទ្រពីមហាជនបើគិតមកដល់ពេលនេះកញ្ញាតនច័ន្ទសីមាបានក្លាយខ្លួនជាតារាចម្រៀងអាជីពដ៏វ័យក្មេងប្រចាំផលិតកម្មកលាស៊ីណាវត្រាដែលនាងហាក់កំពុងតែមានសន្ទុះនៃការគាំទ្រយ៉ាងខ្លាំងពីគ្រប់ស្រទាប់យុវវ័យជាមួយនឹងបទចម្រៀងថ្មីៗរបស់នាងសុទ្ធសឹងតែផ្ទុះការគាំទ្រទៀតផង។